សួរពុកម៉ែបងប្អូន បាទ ស្តុកថ្មីមួយគ្រឿងទៀតហើយបងប្អូនណា បាទ CRV 02 ប៉ុង2 បាទ បើកដំបូលបងប្អូនណា full option បាទ ឡានថ្មីអត់មានបុកប៉ះទាំងអស់បងប្អូន បាទ ហើយឡាននេះដែរលេងគុជហើយអស់ហើយបងប្អូន បាទ ផ្លាកលេខភ្នំពេញ 2AB 5120 គត់បងប្អូន បាទ ភេទឡានថ្មីសាច់ដែកស្អាត អត់មានបុកប៉ះពុកច្រេះអីទេបងប្អូនណា ឡាននេះថ្មីមែនទែន ចឹងឲ្យពុកម៉ែបងប្អូនមើលមកជុំ បាទ ស្អាតបងប្អូន បាទ កញ្ចៅក្លុកកលៀតធានាជូន បាទ ឡានគឺថ្មីអត់មានបុកប៉ះពុកច្រេះអីទេបងប្អូន គឺស្អាតតែម្ដង បងប្អូនមើលទឹកថ្នាំវាប្រជុំសិនទៅ បាទ COV គឺជាប្រភេទឡានខ្ពស់ទលាយស្រួលជិះបងប្អូនណា បាទ ក្នុងអីវាគឺទលាយណា ចឹងឲ្យពុកម៉ែបងប្អូនមើលគ្រឿងក្នុងវាតិច បាទ ក្នុងវាបងប្អូនណា បាទ កាមញីស៊ីនរបស់វាបងប្អូនស្អាតថ្មីបងប្អូនណា បាទ តាប់ឡូអីគឺស្អាតភ្លឹងទាំងអស់ ចឹងពុកម៉ែបងប្អូន បាទ ស្រឡាញ់ប្រភេទឡានខ្ពស់ហើយទលាយតាក់ទងមកអត់បោះចិត្តទេ បាទ ឡាននេះ បាទ ថ្មីបងប្អូន បាទ ថ្មីឡាននេះ ចូលពុកម៉ែបងប្អូនមើលបាតវាតិច បាទ អីគឺខ្ចីហ៎បងប្អូន ឡាននេះ បាទ ថ្មីហ៎បងប្អូន បាទ ពុកម៉ែបងប្អូនចាប់អារម្មណ៍ បាទ រស់រាន់ឡើងឡានថ្មីហ៎បងប្អូន បាទ សបកកង់អីក៏ថ្មីថ្មីដែរបងប្អូនណា បាទ ក្នុងអីរួមឡានស្អាតបងប្អូន បាទ ធានាឲ្យតែមកមើលអត់ខកចិត្តទេ អត់មានបុកមានប៉ះពុកឆេះអីទាំងអស់គឺអត់មានទេបងប្អូនណា បាទ ពុកម៉ែបងប្អូនដែលស្រឡាញ់ប្រភេទ CRV មួយគ្រឿងនេះគឺអត់ទាស់ចិត្តទេបងប្អូន មើលបាតវាទៀតទៅ បាទ នេះបងប្អូនមើលសាច់បាត បាទ ថ្មីហ៎ ចឹងខ្ញុំឲ្យពុកម៉ែបងប្អូនមើលប្លុកម៉ាស៊ីនវាតិច បាទ បងប្អូនមើលប្លុកម៉ាស៊ីនមកវាបងប្អូនណា ខ្ចៅក្បាលបូមអីគឺនៅស្អាតភ្លឹងខ្ចីទាំងអស់ នៅមុខធ្នឹមអីបងប្អូន បាទ និយាយរួមគឺឡានថ្មី ឡានអត់មានបុកប៉ះអីទាំងអស់បងប្អូន បាទ ឡានស្អាត ចឹងពុកម៉ែបងប្អូនដែលស្រឡាញ់ប្រភេទ CRV បាទ តាក់ទងមកគ្រឿងធានាថាឲ្យទាស់ចិត្តទេ បាទ សូមអរគុណ។